នេះគឺជា item Hanabi ចេញថ្មីដែលគេកំពុងល្បីពេញ TikTok ពេញ Facebook ហ្មងអីចឹងហ្នឹងណាល្បីថាពាក់អានឹងឲ្យ Dark System បាទដោយឃើញអញ្ចឹងខ្ញុំក៏ញ័រតាពីវខោខឲ្យយកមកតេស្តនៅក្នុង Classic ចូលមក game ហ្នឹងបាទប៉ះអ្នកស្គាល់ហើយពួកគាត់សុំចូល TikTok បាទតែកុំនិយាយណាសុំចូល TikTok ហ្នឹង lock ប្រោយងដំបងអញ្ចឹងគិតថាគេវាយយើងធម្មតាໄວ hero យើងវា Dark System តែកុំមើលបាទកុំមើលតិចទៀតណាកុំមើលតិចទៀតនិយាយពីថាទាំង cushion ទាំង almond និយាយច្រើនទេមើលខ្លួនឯងបាទម្នាក់មកកបិតមកកបិតហ្នឹងងាប់ដាច់កកទៀតថាមួយ game ហ្នឹងមិនដឹងថាបានតេស្ត item Dark System ឬក៏មិនទេបើចេញមែនម្ដងម្ដងអីនេះហក់មកកទ្របហ្មងគេខ្លាចយើងខ្លាំងណាស់គ្នា Dark System ផងមានតែស្អីចូលតែម្លុកតែខ្ញុំហ្នឹងឯងហើយកន្លែងនេះមានអាពងក្រួចហ្នឹងបាទអត់ងាប់វិញស៊ីបានគេមកខៀលឥឡូវកុំឲ្យចេះតែថាខ្ញុំហ្នឹងថាតែគេលុកអីអញ្ចឹងទៅណែអាវមុននេះគេមករកស៊ីខ្ញុំហីគេដាក់10កបិតលើខ្ញុំឯណាខ្ញុំអត់ងាប់ទេតែ cushion មកទៀត អញមកក្បាលបូមហ្នឹងលើ ដូចនិយាយអញ្ចឹងដល់គ្នាមិនដឹងថាបានតេស្ត item ហ្នឹងឬក៏មិនទេបើគេឃើញតែ map ខ្ញុំហ្នឹងគេដាក់មកបណ្ដោយនេះហើយអាឈូហ្នឹងក៏មកតទៀតអើយមិនដឹងស្អីស្អីទេលោកអើយហើយបើសួរថា item ហ្នឹងបាញ់គេឈឺអត់បាទអត់សូវប្រហែលទេអ្នកគ្នាមកល្មមដែរអីចឹងល្មមបើសិនជាបានថាញ់ខ្លាំងអីអាចឈ្នះគេហើយបើ game នេះសួរតែឈ្នះអត់អត់ឈ្នះទេបាទហើយបើ hero ខាងគេហ្នឹងតាន់អើយតាន់ឲ្យបកែឡុកខ្ញុំទៀតខ្ញុំមានលុយណាលេងអឺណាសិតតែចង់ស៊ីខ្ញុំនៅក្នុងប៉មើលអ៊ូញាក់សាច់ហើយបាទរត់ហើយរត់ហើយរត់ហើយ bye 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 អេសិតតែឆានមកទៀតហ្គេមចាញ់អញ្ចឹងផុសអឥឡូវផុសឲ្យមើលបណ្ដោយបាទបើបកែលុកអញ្ចឹងឲ្យឈ្នះមិនកើតហ្គេមនេះហាបើសិនជាលេងស្រួលបួគ្នាខ្ញុំអត់គោយកលៃឡាមកមួយទៀតហាជាឈ្នះបាទដោយសារតែថាញ់ខ្ញុំល្អបាទស៊ីតែប៉ែបន្តិចបាទបើគេល្អកន្លែងនេះហ្នឹងណាថែពើគេហ្នឹងមកហើយចាប់ខ្ញុំបណ្ដោយខ្ញុំមិនដឹងឯបាទសុំ bye bye សិនហើយបាទសុំរត់សិនហើយតាន់ដូចកបីនេះចង់សើចគ្នាឯងដែរអាឡតនេះគេចង់មកជួយខ្ញុំអ្នកនរគ្នាបាទកវត្តគេមកចិត្តខ្ញុំបណ្ដោយអើមិនរស់ទេតោះ មើលប៊ី item Dark System ប៉ិតប៉ិតដែរបាទតែមីឡៃឡាខ្ញុំងាប់8ដែរមិនដឹងស្អីស្អីទេតែលេងលេងមានអ្នកចាប់អារម្មណ៍ item ខ្ញុំដែរតា idol បៀសាហាវម៉េះខ្ញុំក៏ប្រាប់គាត់ថា item ទៅចេញថ្មីទៅល្បីអីចឹងណាអ្នកគ្នាបាទ item ហ្នឹងទៅតែល្បីមែនអ្នកគ្នាអញ្ចឹងគួរឲ្យចង់មកលេងអញ្ចឹងយើងតេស្ត item ថ្មី Dark System ដូចគេនិយាយអត់បាទចេញមកនេះគឺគ្មានបានតេស្តទេបើជ្រុលគេ lock អស់ហើយនេះបាទនេះងាប់8ដងហ្នឹងនេះដើរត្រុកត្រុកទៅលើទៀតហើយបាទព្រោះអីគ្នាគេគេរកវាយគ្នាទៅហើយណែស្រាប់តែថែបពេលក្តៅចូលមកបាទអឺអញមិនដឹងស្អីស្អីខ្លះទេបាទក្បាលដំបងមកនេះបាក់កកបាត់ហើយពេលកើតមកថ្មីមកនេះឈូនៅមុខផ្ទះបណ្ដោយ Scrapno Krusna ចូលមកផ្លាច់យីឈូឌូអ៊ីងតែខ្ញុំប៊ីបាក់កករបស់ឈូដែរអូយីបថាហ្គេមនេះគឺគេ lock ខ្ញុំហ្មងគ្មានបានតេស្ត item Dark System ទេហើយក៏ឈប់តេស្តដែរបាទមួយហ្គេមនេះគឺតឹងទ្រូងសាហាវសាហាវខ្លាំងមែនតើមកដល់គ្នាតិចតិចគេផុសអញថាអេ idol លេងដូចកដួយឆ្កែអញ្ចឹងវា item អីអញ្ចឹងនេះប៉ុន្តែខ្ញុំយកទៅតេស្តក្នុងហ្គេមទី2ឈ្នះហើយអ្នកនរគ្នាមើល C6 ងាប់0នេះអញថា item នឹងល្អដូចគ្នាមកពីពូប្រហែលក្បាលនេះវា lock ខ្ញុំអ្នកនរគ្នាតែយកល្អមកទៅលេងទេបាទប្រយ័ត្នគេជេរបាទជេរហើយគឺខ្មាស់គេអីចឹងហ្នឹងណា។